ស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីការជួបឆ្នាំនេះនៅសំណាក់លតោ639បាទត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងវគ្គទី2បាទវគ្គនេះរាត្រីថ្ងៃនេះយើងមានវត្តមានរបស់អតិថិជនដ៏មានសំណាងរបស់យើងឥឡូវនេះសូមជួយការជួបកបផ្ទាល់តែម្ដងបាទជម្រាបសួរបងសួរចា៎បាទសុភាពបរោះវិញម្ដងហើយណាចា៎អរគុណបាទទុកឲ្យសុភាពនារីសួរចោះចា៎អរគុណចា៎ទីដំបូងសូមបងប្រុសជួយណែនាំឈ្មោះនិងទីកន្លែងដែលបងជួយមកផងខ្ញុំបាទឈ្មោះលឹមកងហេមកពីខេត្តកំពង់ធំបាទអ្នកកំពង់ធំកំពង់ធំចា៎នៅខេត្តកំពង់ធំស្បោអីគេជាងគេស្បោចង្រិតអូចា៎ថ្ងៃនេះខ្ញុំយកមកផ្ញើយើងខ្ញុំចូលចិត្តញ៉ាំចង្រិតលីងណាបាទឲ្យអ្នកកំពង់ធំហ្នឹងបើឡានឈ្នួលពងចាំពងធំមកចាពងចាំពងធំចាអរគុណចានៅក្នុងរយៈថ្ងៃនេះតាបងប្រុសចាឈ្នះទឹកប្រាក់ចំនួនប្រមាណពីក្រុមហ៊ុនឆ្នាំនេះនាំសំណាង4លាន 8,000 រៀលអូគេទៅ 8,000 ទៀតបាទឯងថាឈ្នះអារង្វាន់លំចិត្ត 8,000 មួយហើយឈ្នះ4លានមួយរង្វាន់ទៀតបាទពិសេសមែនតើហើយសម្រាប់ថ្ងៃដែលឈ្នះផ្សងអស់ប្រមាណខ្សែដល់បង10ខ្សែ10ខ្សែជាធម្មតាផ្សង10ខ្សែចឹងឬក៏មានថ្ងៃខ្លះតិចថ្ងៃខ្លះច្រើនណាថ្ងៃខ្លះ5ខ្សែថ្ងៃខ្លះ10ខ្សែទៅបាទនិយាយថាតាមទឹកលុយបងបាទចាហើយធ្វើការផ្សងសំណែនជាមួយនឹងឆានែលយើងយូរហើយឬនៅបងបាទតបានជា2 3អាទិត្យដែរអូហូបានន័យថាអតិថិជនថ្មីតែម្ដងចាថ្មីចេះបាទទើបបកពីកេះណាបាទមានសំណាងអរគុណច្រើនហើយចង់សួរពីចំណារអារម្មណ៍វិញឥឡូវនេះបន្ទាប់ពីធ្វើការចាប់ឆ្នោតដល់ខ្លួនឯងយល់ឃើញមិនដែរចំពោះការចាប់ឆ្នោតបាទខ្ញុំបាទយល់ឃើញថាក្រុមហ៊ុនអ្នកនាំសំណាងនេះមានភាពប្រកបពិតមែនបាទបាទឃើញថាមិនសូវចេះនិយាយច្រើនតែមួយម៉ាត់មានន័យតែម្ដងចា៎អរគុណច្រើនឥឡូវនេះក៏សូមគោរពជើញបាទមីស្ទ័រលីអគ្គនាយកនៃក្រុមហ៊ុនឆ្នោតអ្នកនាំសំណាងបាទធ្វើការប្រកាសរង្វាន់ជូនដល់បងប្រុសដែលមានសំណាងឆ្នះក្នុងយប់នេះចា៎សូមអបអរសាទរចាដល់បងប្រុសដែលមានសំណាងឆ្នះពីក្រុមហ៊ុនឆ្នោតអ្នកនាំសំណាងនៅទឹកប្រាក់4លានរៀលចាបងប្រុសគឺជាអតិថិជនដែលគាត់អញ្ជើញមកពីខាងខេត្តកំពង់ធំចាបាទឃើញថាគឺជាអតិថិជនថ្មីមួយរូបទៀតហើយសម្រាប់បងប្អូនដែលចង់ឆ្នះដូចជារូបគាត់សូមគុំភ្លេចបន្តជាមួយនឹងការផ្សងសំណាងមកខ្សែដើម្បីត្រឹមតែ2000រៀលអរគុណច្រើនបាទ Thank you Mr. Lee បាទអរគុណច្រើនបាទបងជូនពរសំណាងល្អមកលើក្រោយយកជាផតបងណា